ខ្ញុំសូមតែអរគុណដល់បងប្អូនដែលបានជួយជាការតែងទៅជួយអបអរបងប្រុសដល់អ្នកស្នាជាតិនៅជួរមុខហើយតែគ្នាដែលបងពេលវេលានឹងសម្រាប់ការចិត្តលើការការពារតស៊ូការពារលោកជាតិខ្ញុំសូមឲ្យវិញឆ្ងាយទេបាទតាសូមថ្លែងអរគុណបងប្អូនហើយសូមសិទ្ធិពរជូនកូនបងប្អូនទុកកោចំពោះប្រការគឺអាយុវណ្ណៈសុខៈរបស់អ្នកបងប្អូនសូមអរគុណ.